អូខេវេលត្រឡប់សារជាថ្មីជាមួយនឹងខ្ញុំបាទ Pro KM ទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្រៀនឬក៏បង្ហាញអ្នកទាំងអស់គ្នាពីកម្មវិធីខ្មែរយើងមួយដែលធ្វើការអាចរកលុយបានគឺដកតាម Wing អូខេអញ្ចឹងមកអ្នកទាំងអស់គ្នាធ្វើការជាឈ្មោះជាមួយនឹងខ្ញុំបាទអ្នកទាំងអស់គ្នាជួយជាឈ្មោះជាមួយនឹងខ្ញុំបាទអ្នកទាំងអស់គ្នានឹងដឹងថា App នឹងដកលុយបានពិតប្រាកដឬក៏យ៉ាងណាអូខេអញ្ចឹងខ្ញុំនឹងបង្ហាញ app នឹងទំនង app នឹងគឺមានឈ្មោះថា Vkhmer Express អូខេគឺ app នឹងអញ្ចឹងអ្នកនរគ្នាមានទូរស័ព្ទ App Store ក្តី Play Store ក្តីអញ្ចឹងអ្នកនរគ្នាសូមចូលទៅកាន់ក្នុងនឹងហើយវាយពាក្យថា Vkhmer Express អូខេដើម្បីធ្វើការរកលុយជាមួយ app ខ្មែរអូខេអញ្ចឹងដល់ពេលចូលរួចអ្នកនរគ្នាធ្វើការដំឡើងហើយអ្នកនរគ្នាចុច Bug ចុច Bug វានឹងចេញលក្ខណៈបែបនេះណាអូខេអញ្ចឹងវានឹងចេញលក្ខណៈបែបនេះអូខេអញ្ចឹងចេញខ្លាក់បែបនេះសំទួនណានេះខ្ញុំបានថត screen នេះហើយអញ្ចឹងអត់មានអីច្រើនទេគុនអ្នកនរគ្នាបញ្ចូលនៅលេខទូរស័ព្ទអញ្ចឹងចូលនៅលេខទូរស័ព្ទអ្នកនរគ្នាកុំបញ្ចូល0ណាហ្នឹងហើយបញ្ចូលតែក្បាលលេខហើយណាឧបមាថា088ចេះអ្នកនរគ្នាចុច88ប្រហែលដល់ណាឬក៏97អញ្ចឹងកុំដាក់0ណាបន្តមកទៀតអ្នកនរគ្នាចុចកន្លែង log in អូខេតោះមកទៀតវាឲ្យយើងដាក់នៅ referral code បានហើយធ្វើការ log in ចូលបានណាអញ្ចឹងអ្នកនរគ្នាដាក់នៅ referral code គឺលេខកូដមួយនេះណាគឺលេខកូដរបស់ខ្ញុំបាទខ្ញុំលេខកូដមួយនេះគឺលេខកូដនៅខាងក្រោម description របស់ខ្ញុំឬក៏លេខកូដមួយនេះខ្ញុំបង្ហាញអូខេអញ្ចឹងអ្នកនរគ្នាដាក់លេខកូដទៅអូខេដាក់លេខកូដមួយនេះខ្ញុំបង្ហាញណាហ្នឹងហើយអូខេខ្ញុំបង្ហាញតិចទៀតអូខេចុះសិននេះលេខកូដមួយនេះអញ្ចឹងនេះតោះនេះដាក់លេខកូដសិនបានធ្វើការចុចឈ្មោះបានណាអូខេនេះលេខកូដមួយនេះគឺលេខកូដ044ដង5604បាទអូខេអញ្ចឹងមកតមកនេះតោះនេះចុចឲ្យបន្តទៅទៅវានឹងចូលដល់កម្មវិធីនឹងតែម្ដងណាអូខេអញ្ចឹងនេះតោះនេះចុចដាក់បន្តទៅអូខេដាក់ឲ្យវានឹងចុចពាក្យអូខេឬក៏ចុចពាក្យថា go អូខេហើយតោះមកវានឹងចូលដល់កម្មវិធីនឹងគឺកម្មវិធីនឹងគឺអត់មានអីពិបាកទេគឺកម្មវិធីវាថាអត់មានរួយទេគាត់តែកម្មវិធីរបស់ខ្មែរយើងគឺជាកម្មវិធីចង់ថាយើងចង់ជួលជាម៉ូតូដុកចង់ជិះឡានចង់ហូបផេស្នេះដូចជាអាហារឋានណាហ្នឹងហើយហើយចំពោះការណែនាំអូខេហើយអ្នកនរគ្នាអាចចុចយកកន្លែងនេះអ្នកអើយ setting ដើម្បីយកលេខកូដដើម្បីណែនាំបង្ហាញបងប្អូនអ្នកទាំងអស់គ្នាផ្សេងទៀតណាហើយចុចយក setting ហើយយកក្លែងអភិអាក account ដោយសារតែវាបង្ហាញនៅលេខទូរស័ព្ទអញ្ចឹងខ្ញុំអត់ចុចចូលទេអូខេអញ្ចឹងកម្មវិធីនឹងគឺអត់មានអីពិបាកទេគឺត្រឡងចូលហើយយើងធ្វើការទស្សនាមើលនៅថាហារឋានផ្សេងណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការឡើង app ហ្នឹងទៅអូខេអញ្ចឹងខ្ញុំមកគឺមានតែប៉ុណ្្នឹងទេបាទអ្នកនរគ្នាចង់លេងជាមួយនឹងកម្មវិធីនឹងសូមចុចឈ្មោះជាមួយនឹងខ្ញុំបាទអូខេខ្ញុំបាទ Pro KM គឺមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា